សួស្តីទាំងអស់គ្នាសម្រាប់យុវជនយើងបងប្អូនដែលរៀនចប់ថ្នាក់ទី12ណាប្រឡងចប់ថ្នាក់ទី12ទាំងធ្លាក់ទាំងជាប់ហើយចង់មានបំណងដើម្បីបន្តការសិក្សានៅទីក្រុងភ្នំពេញរៀនបន្តបញ្ញាបត្ររងឬក៏បញ្ញាបត្រណាហើយគាត់អត់មានលុយសោះណាក្រីគ្រួសារក្រីក្រមិនមានលទ្ធភាពអាចផ្ដល់ដល់ពួកគាត់ដើម្បីអាចមកបរិយាឲ្យមករៀននៅទីក្រុងភ្នំពេញបានអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាយុវជនអាចមានជម្រើសបើទោះជាមានលុយក៏ដោយខ្ញុំគិតថាគាត់អាចមានជម្រើសស្វែងរកការងារធ្វើនៅទីក្រុងភ្នំពេញជាពិសេសស្វែងរកការងារនៅក្នុងហាងកាហ្វេនៅក្នុងហាងកាហ្វេហើយអីបានជាខ្ញុំលើកទឹកចិត្តឲ្យគាត់ស្វែងរកការងារនៅក្នុងហាងកាហ្វេខ្ញុំមានមូលហេតុមួយចំនួនបាទមូលហេតុមួយចំនួនតោះនេះចង់ដឹងថាមូលហេតុនោះអីគេខ្លះតោះនេះអាចតាមដានវីដេអូនេះរហូតទៅដល់ចប់ទន្ទឹមនឹងហ្នឹងបើគ្នាយើងជាអ្នកថ្មីទើបទៅចូលក្នុង channel នេះទាំងអស់គ្នាអាចចុច subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះទាំងអស់គ្នានឹងទទួលបានវីដេអូស្ដីពីកិច្ចការងាររដ្ឋបាលការគ្រប់គ្រងទិន្នន័យនោះច្បាប់ការងារនិងវិធីសាស្ត្រស្វែងរកការងារធ្វើផ្សេងៗបាទតោះនេះមែនតើជាយុវវ័យជាយុវជននៅក្នុងទីផ្សារការងារនៅក្នុងប្រទេសរបស់យើងឥឡូវនេះយើងឃើញការផ្សព្វផ្សាយការងារជាទូទៅគឺគេរើសពីបញ្ញាបត្រឡើងទៅបញ្ញាបត្រឡើងទៅភាគច្រើននៃការងារគេរើសពីបញ្ញាបត្រឡើងទៅចូលបើយើងទំទៅថ្នាក់ទី12ហើយយើងទំទៅប្រឡងជាប់យើងបានបញ្ញាបត្រណាអញ្ចឹងមានន័យថាឱកាសមានន័យថាយើងអត់ការងារធ្វើហ្មងហើយបើយើងក្រីក្រទៀតអត់លុយមករៀនទៀតហើយបើគេរើសសិទ្ធិពីបញ្ញាបត្រទៅអញ្ចឹងមានន័យថាយើងគ្មានឱកាសតទៅសោះមែនបាទសម្រាប់ខ្ញុំដូចខ្ញុំថាពីដើមអញ្ចឹងថាខ្ញុំលើកទឹកចិត្តឲ្យយុវជនមកភ្នំពេញដើម្បីបន្តការសិក្សារៀនសូត្រទោះជាយើងអត់មានលុយក៏ដោយមូលហេតុគឺខ្ញុំគិតថាទាំងអស់គ្នាអាចស្វែងរកការងារនៅតាមហាងកាហ្វេច្រើនកាហ្វេបាននៅទីក្រុងភ្នំពេញមានហាងកាហ្វេច្រើនទាំងអស់គ្នាហាងកាហ្វេច្រើនមែនតើដែលបងប្អូនអាចដាក់ពាក្យទៅធ្វើការបានហើយជាក់ស្ដែងគឺហាងកាហ្វេទាំងនោះមិនត្រូវការរហូតទៅដល់ថ្នាក់បញ្ញាបត្រទេបើទោះជាគេទៅសេផ្សព្វផ្សាយថាគេត្រូវការថ្នាក់បញ្ញាបត្រប៉ុន្តែការងារជាក់ស្ដែងគេមិនត្រូវការមនុស្សដែលមានបញ្ញាបត្រទេអញ្ចឹងឲ្យតែបងប្អូនឲ្យតែទាំងអស់គ្នាចេះភាសាអង់គ្លេសលមមកនិយាយបានតំណាក់ដំណងបានខ្លះទាំងមុខរូរេរតៈញញឹមញញែមបាទម៉ូតសក់ត្រឹមត្រូវស្លៀកពាក់សមរម្យតោះនេះអាចដាក់ពាក្យទៅធ្វើការនៅក្នុងហាងកាហ្វេបានហាងកាហ្វេនៅទីក្រុងភ្នំពេញខ្ញុំឧទាហរណ៍ហាងកាហ្វេមួយចំនួនសិតតែត្រូវការបុគ្គលិកច្រើនហាងកាហ្វេ Brown brand ផាក់ខ្មែរយើង Brown Cafe ខ្ញុំឃើញជារើសបុគ្គលិកស្ងរងថ្ងៃណាទាំងអស់គ្នាចូលទៅគេហាក់ទំព័រ website ផាហាងកាហ្វេហ្នឹងគឺទាំងអស់គ្នាឃើញថាគេរើសបុគ្គលិកថ្ងៃ Starbucks កាហ្វេរបៀប Standard International brand international ពីអាមេរិកកាហ្វេហ្នឹងក៏ត្រូវការពួកបរិសាខាថ្ងៃណាបរិសាខាថ្ងៃមានថាគាត់បរិសាខារហូតនៅទីក្រុងពេញសៀមរាបអីអញ្ចឹងគាត់ត្រូវការបុគ្គលិកច្រើនគាត់ត្រូវការបុគ្គលិកច្រើនកាហ្វេ Amazon មកនៅពេញវិញស្អីឆ្កាស់ណា Amazon សាខា Amazon មួយមួយសិតតែត្រូវការបុគ្គលិកណាត្រូវការបុគ្គលិកហើយកាហ្វេបរទេស Cafe Bean បាទCosta Cafe ហើយយើងមានកាហ្វេ local យើងជាច្រើនដែលបើកបើទាំងអស់គ្នាមកដល់ម្ដុំបឹងកេងកងមួយបង្កេកង2អីនឹងទាំងអស់គ្នានឹងឃើញហាងកាហ្វេច្រើនមែនទែនហើយហាងកាហ្វេទាំងអស់នោះសិតតែត្រូវការបុគ្គលិកត្រូវការបុគ្គលិកអញ្ចឹងសម្រាប់ខ្ញុំគិតថាបើគ្រាន់តែមករស់នៅទីក្រុងភ្នំពេញទាំងអស់គ្នាអាចដាក់ពាក្យធ្វើហាងកាហ្វេបានតាណាយើងធ្វើការតែ8ម៉ោងនៅក្នុងហាងកាហ្វេយើងអាចចូលពេលព្រឹកចេញពេលល្ងាចយប់ឡើងយើងរៀនទៅណាយើងរៀនសកលទៅឬក៏យើងធ្វើការយប់ធ្វើការពីថ្ងៃត្រង់រហូតដល់យប់ហើយយើងរៀនពីព្រឹកទៅសិតតែអាចធ្វើបានតាហើយកូនអ្នកក្រមួយចំនួនធំក៏គាត់ធ្វើអញ្ចឹងដែរអញ្ចឹងវាខុសអីទៅយើងណាយើងក៏អាចធ្វើបានដូចគេអញ្ចឹងដែរបាទយើងដាក់ពាក្យទៅ
ទស្សញ្ញាបត្រអ្នកទី12ក្រោយខ្ញុំថាអញ្ចឹងគឺយើងអាចធ្វើបានហើយយើងធ្វើការហាងកាហ្វេជាទូទៅទទួលបានប្រាក់ខែអ្វីដែលខ្ញុំគិតថាប្រាក់ខែតូចក៏150ដុល្លារដែរអានេះខ្ញុំនិយាយតូចណាប៉ុន្តែជាមធ្យមប្រាក់ខែក្នុងហាងកាហ្វេបច្ចុប្បន្នគឺ180ដុល្លារទៅ300ដុល្លារអ្នកដែលបានភាគច្រើនគឺបានខ្ទង់220 250ហ្នឹងបូកជាមួយលុយធីបលុយអីអញ្ចឹងបើមើលទៅវា100ជាងទៅ200ជាងបើយើងជាកូនអ្នកក្រសេខសតមួយថ្ងៃបានតែ5មួយថ្ងៃបាន1000 2000ពីម៉ែឪពេលទៅហៀនហើយបើយើងបានប្រាក់ខែប៉ុណ្ណឹងខ្ញុំគិតថាទាំងអស់គ្នាចេះសន្សំចៃទៅទាំងអស់គ្នាមានលទ្ធភាពទី1រួចថ្លៃបន្ទប់ជួលណាជួលជាមួយមិត្តភក្តិយើងមួយចំនួនទៅអញ្ចឹងមួយខែអស់20 30រៀលអញ្ចឹងសល់លុយខ្លះទៀតណាហូបចុកនៅហាងកាហ្វេមួយចំនួនគេឲ្យបាយម្ពិលទៀតបើបាយម្ពិលយើងអាចរួចបានម្ពិលទៀតឃើញទេតែបើសិនតែគេមិនឲ្យសោះក៏យើងអាចបាទធ្វើការចំណាយទងត្បិតត្បៀតតិចទៅហើយអាចសំលុយនឹងអាចសំលុយនឹងយកទៅបង់ថ្លៃសាលាទៀតមែនទេទៅសាលាខ្លះសកលខ្លះតម្លៃ400ដុល្លារ500 600អីបើទាំងអស់គ្នាចេះសំណាសំ4 5ខែទាំងអស់គ្នានឹងមានលទ្ធភាពយកលុយនឹងទៅបង់សាលាដោយអត់ចាំបាច់ពឹងផ្អែកទៅលើក្រុមគ្រួសារដោយខ្ញុំថាចឹងគ្រួសារយើងក្រគាត់មានលទ្ធភាពទេអញ្ចឹងទៅយើងជំនះក្នុងការធ្វើរឿងនឹងខ្លួនឯងណាចេះសំចៃខ្លួនឯងហើយមូលហេតុមួយទៀតមិនមែនរឿងតលុយទេមិនមែនរឿងតលុយទេធ្វើការនៅហាងកាហ្វេជារឿងដែលល្អទាំងអស់គ្នានឹងប្រែប្រួលនៅអេរីយ៉ាបត់នៅផ្នែកគំនិតខ្លួនឯងខ្ញុំទៅហូបកាហ្វេរហូតចឹងខ្ញុំសង្កេតឃើញអ្នកធ្វើការហាងកាហ្វេគឺជាមនុស្សល្វីល្វៃពីព្រោះហាងកាហ្វេគេហៅ multi function មានន័យថាហាងកាហ្វេមួយមួយគេឲ្យបុគ្គលិកគេធ្វើរឿងច្រើនតោះនេះនឹងរៀនបានជំនាញទីមួយជំនាញគិតលុយតោះនេះនឹងគេនឹងឲ្យបងប្អូនទៅរៀនកន្លែងគិតលុយអញ្ចឹងមានន័យថាគេដូរវេននេះរហូតអញ្ចឹងយើងនឹងអាចទៅចេះជំនាញមួយគឺជំនាញគិតលុយជំនាញគិតលុយមើលលុយណាប្រើប្រាស់កុំព្យូទ័រជំនាញទី2គឺបងប្អូនអាចមានជំនាញឆុងកាហ្វេគេនឹងបរៀនយើងឲ្យចេះឆុងកាហ្វេអញ្ចឹងយើងបានឆុងកាហ្វេបើថ្ងៃក្រោយទៅយើងចង់រកស៊ីអីខ្លួនឯងក៏ពេលខ្លះហើយស្អីអាចយកជំនាញហ្នឹងទៅរកស៊ីបានទៀតណាជំនាញឆុងកាហ្វេជំនាញមួយទៀតគឺ customer service សេវាកម្មអតិថិជនតោះនេះចេះរួសរាយរាក់ទាក់ភ្ញៀវចេះយកចិត្តទុកដាក់ភ្ញៀវចេះញញឹមដាក់ភ្ញៀវចេះនិយាយស្ដីជាមួយភ្ញៀវរបៀបរបបក្នុងការនិយាយរបៀបរបបក្នុងការស្វាគមន៍ភ្ញៀវយើងបានរៀនពីចំណុចទាំងអស់ហ្នឹងដែរណាគេនឹងបរៀនយើងមួយទៀតគឺចេះដាក់ខ្លួនចេះដាក់ខ្លួនហ្មងនៅក្នុងហាងកាហ្វេគេឲ្យយើងធ្វើទាំងអស់អញ្ចឹងសំបីតែជូតតុកពេលខ្លះសំបីជូតក្រោជូតបន្ទប់ទឹកក៏យើងធ្វើដែរណាអញ្ចឹងខ្លួនយើងយើងធ្លាប់ធ្វើរឿងគ្រប់យ៉ាងសំបីតែដូចខ្ញុំថាយើងជូតតុកជូតកាហ្វេរៀបចុះរៀបរបស់របរណាទាំងអស់គ្នាលើកតុកទឹកឲ្យភ្ញៀវអញ្ចឹងទាំងអស់គ្នារៀនពីរឿងតូចតូចហ្នឹងហើយអាការរៀនរឿងតូចតូចហ្នឹងគឺសំខាន់បំផុតសម្រាប់ជីវិតយើងថ្ងៃក្រោយយើងទៅធ្វើការនៅក្រុមហ៊ុននេះក្រុមហ៊ុននោះចង់ធ្វើការធំក៏ទាំងអស់គ្នាអាចបត់បែនខ្លួនឯងទៅជាមួយបានហើយពីព្រោះរឿងសាមញ្ញតូចតាចអីយើងធ្លាប់ធ្វើហើយយើងធ្លាប់ធ្វើហើយអញ្ចឹងទៅនឹងឯងជាមូលហេតុដែលខ្ញុំគិតថាបងប្អូនអាចធ្វើការនៅហាងកាហ្វេបានហើយគួរទៅធ្វើការនៅក្នុងហាងកាហ្វេមែនទែនទៅការធ្វើការនៅហាងកាហ្វេសម្រាប់យើងយើងមើលទៅសំរុំទៀតណាសំរុំទៀតបងប្អូនមើលទៅមិនបាច់ចាំទៅលីសែងជាកម្មកោសំណងឲ្យអស់កម្លាំងខ្លាំងហើយយើងមករៀនយើងពិបាករៀនរៀនមិនសូវចូលទេប៉ុន្តែបើធ្វើការនៅហាងកាហ្វេយើងសប្បាយរីករាយផងយើងជួបមនុស្សច្រើនផងហើយបរិយាកាសធ្វើការគឺនៅក្នុងម៉ាស៊ីនត្រជាក់បរិយាកាសធ្វើការវាសាមញ្ញសាមញ្ញស្រួលរបៀបស្លៀកពាក់របស់យើងគឺសំរុំថ្លៃថ្នូរណាអញ្ចឹងត្រឡប់មកវិញសម្រាប់កូនអ្នកក្រខ្ញុំគិតថាវាជាឱកាសមួយដែលកូនអ្នកក្រអាចគិតពិចារណាក្នុងការចាប់ផ្ដើមដែរណាក្នុងការចាប់ផ្ដើមដែរបើអត់លុយទាំងអស់គ្នាអាចចាប់ផ្ដើមការងារជាអ្នកធ្វើការនៅក្នុងហាងកាហ្វេទៅខ្ញុំគិតថាពេលនោះយើងអាចទទួលចំណូលហើយចំណេះចំណាញអីដូចខ្ញុំរៀបរាប់ពីដើមអញ្ចឹងថាវានឹងអាចផ្ដល់ឲ្យយើងហើយពេលយើងហ៊ានចប់ទៅយើងអាចពិចារណាក្នុងការស្វែងរកការងារណាដែលល្អជាងនឹងនៅពេលដែលយើងមានជំនាញនៅពេលដែលយើងមានសញ្ញាបត្រកាន់តែខ្ពស់អូខេពិចារណាខ្លួនឯងនេះគ្រាន់តែជាយោបល់ខ្ញុំ
tao nia a vô tới kết a vô tới vị trà na tới hay plong bạc đục chất bị chọp ấy chừng prang prang nó ọc ni hay bơ chọp bơ thlẹ bạc đục vì còn ni chi ca plong vì mà ai cầm nọt ana cốt phải dương bàn ấy thlẹ chọp ấy bơ sân ọc ni chong riên nơi tí krong rum pính nó ọc ni a bị trà na trong ca svai rok ca riên sô nơi tí krong rum pính bạn អរគុណអ្នកនាងជួបគ្នានៅវីដេអូលើកក្រោយៗទៀត។